លោកពូទីនប្រធានាធិបតីរុស្ស៊ីចាត់ថាអ៊ុក្រែនវាលុកចោលលំបានគោកតមេរុស្ស៊ីមានផែនការគំទេចរោងចក្រធម្មផលឬគ្រីអែរបស់រុស្ស៊ីនៅក្នុងលំបាននេះប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានចោទអ៊ុក្រែនជាថ្មីម្ដងទៀតពីបាត់ប៉ុនប៉ងដើម្បីបើកការវាយប្រហារលើរោងចក្រធម្មផលឬគ្រីអែនៅក្នុងខេត្តគូក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីលោកពូទីនបានថ្លែងថាសត្រូវរបស់រុស្ស៊ីគេកំពុងតែព្យាយាមដើម្បីកំទេចរោងចក្រនៅគ្រីអែរបស់រុស្ស៊ីនៅក្នុងខេត្តគូនេះបយងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីតាក់ស្វែងរកមកចុះផ្សាយដោយសារព័ត៌មានមួយទៀតគឺ UI ដកអបយ៉ាងពីខែទី25សីហាមីលោកពូទីនបានថ្លែងដូចនេះនៅពេលលោកជួបប្រជុំជាមួយនឹងដែតរបស់លោកអំពីយុទ្ធវិធីដើម្បីឆ្លើយតបចំពោះការត្រីពីននៃប្រទេសអ៊ុក្រែនដែលចូលមកខាងក្នុងទឹកដីរបស់រុស្ស៊ីនៅខាត់គួរតែយ៉ាងណាប្រធានាធិបតីរុស្ស៊ីរូបនេះមិនបានបង្ហាញភស្តុតាងណាមួយចំពោះការចាប់ប្រកាន់របស់លោកទៅលើប្រទេសអ៊ុក្រែនដែលថាអ៊ុក្រែនមានផែនការចាំកំទេចរោងចក្រធម្មផលនុយក្លេអ៊ែរមួយនៅក្នុងទឹកដីរបស់រុស្ស៊ីទីក្រុងមូស្គូបានជូនដំណឹងទៅកាន់ទីភ្នាក់ងារធម្មផលអាតូមិកអន្តរជាតិដែលព្រីព្រីប្លូសគឺទីក្រុងមូស្គូស្នើសុំឲ្យភ្នាក់ងាររបស់អង្គការអន្តរជាតិផ្នែកអាតូមិកនេះមកធ្វើការអង្កេតនិងធ្វើការវាយតម្លៃអំពីស្ថានភាពសង្គ្រាមដែលទីក្រុងមូស្គូចាត់ទុកថាអ៊ុក្រែនមានផែនការដើម្បីកំទេចរោងចក្រធម្មផលនុយក្លេអ៊ែរដ៏ធំបំផុតរបស់រុស្ស៊ីនៅក្នុងខេត្តគូនេះប្រធានអភិបាលរស្សីទីនៅក្នុងខេត្តគូលោកអាឡិចសេស្វីតណៅបានដល់ថានៅពេលនេះកំទ័ពអ៊ុក្រែននៅតែបើកប្រណបាត់ការដើម្បីវាយទៅទីតាំងជាច្រើនទីក្រុងជាច្រើននៅក្នុងខេត្តគូហើយតំបន់ដែលឋិននៅក្នុងតំបន់ដែលមានរោងចក្រធម្មផលនុយក្លេអ៊ែររបស់ខេត្តគូនោះមានដូចជាតំបន់សេលីណូហ្គោសនិងតំបន់មួយទៀតដែលតបជាប់នឹងតំបន់សេលីណូហ្គោសនោះគឺគូចាត់តៅក៏កំពុងរងការវាយប្រហារផងដែរទីនោះជាចំណុចផ្លុំគ្នានៃរោងចក្រធម្មផលនុយក្លេអ៊ែរដែលធំបំផុតរបស់រុស្ស៊ីដោយអ៊ុក្រែនចាប់ផ្ដើមបើកប្រតិបត្តិការវាយលុកដល់បាញ់កំភ្លើងធំនិងបើកការវាយប្រហារដល់ drone ទៀតផងអគ្គនាយកទីភ្នាក់ងារធម្មផលអាតូមិកអន្តរជាតិ Rafael Grossi បាននិយាយថាក៏មានបំណងដើម្បីទៅពិនិត្យមើលរោងចក្រធម្មផលនុយក្លេអ៊ែរនៅខេត្តគុកនេះគឺនៅសប្តាហ៍ក្រោយនេះហើយតាមការជឿរបស់រដ្ឋាភិបាលមីមានក្រំប្លាំងយោងតាមអគ្គនាយកអង្គការភ្នាក់ងារធម្មផលអាតូមិកអន្តរជាតិនេះរោងចក្រនេះគឺកំពុងតែរងការវាយប្រហារហើយដោយក្រុមកំភ្លើងធំរបស់កងទ័ពអ៊ុក្រែនរោងចក្រធម្មផលនុយក្លេអ៊ែរនៅក្នុងខេត្តគុកនេះគឺជារោងចក្រដ៏ធំបំផុតរបស់រុស្ស៊ីដែលមាន reactor ចំនួន4 reactor ចំនួន4នេះប្រសិនបើត្រូវបានបំផ្លាញមួយដាប់នោះដល់ក្របកំភ្លើងរបស់គូប្រកួតគ្នានេះវានឹងបង្កឲ្យមានការផ្ទុះវិស្វកម្មយ៉ាងខ្លាំងក្លាបំផុតកាលពីខែទី8សីហាអគ្គនាយកអង្គការធម្មផលអាតូមិកអន្តរជាតិនេះបានបង្ហាត់ថាកំពេញកំទី drone បើទោះជាត្រូវបានវាយបំផ្លាញដល់ក៏វាអាចប៉ះចំរោងចក្រធម្មផលនុយក្លេអ៊ែរគឺវានឹងធ្វើឲ្យឆេះរោងចក្រនោះយ៉ាងសន្ធោសន្ធៅតែក្រសួងការបរទេសអ៊ុក្រែនបានថ្លែងថាកងទ័ពរបស់អ៊ុក្រែនមិនមានផែនការដើម្បីកំទេចរោងចក្រនេះទេចាប់តាំងពីខែទី6សីហាមកដែលអ៊ុក្រែនលើកទ័ពចូលទៅវាយបំបែកព្រំដែនរបស់រុស្ស៊ីនៅតំបន់នៃខេត្តគូកបរាពីនេះអ៊ុក្រែនអង្គការធូគីបានវាយបំបែកយកទីតាំងរបស់កងទ័ពរុស្ស៊ីមកគ្រប់គ្រងគឺលើផ្ទៃដីប្រមាណជា 1,300
bay ra kilomet kur la ba dai na sket ka mu khit tha oi gren ba tu chi sam rop ba ka wit brook klam yang na dai oi gren mit ka prom byat klang na am pi ka wit bo win ba kon tok ru si dai sa tai prui ba ram pi ka wit bo win ba kon tok ru si ni oi gren ban be bom bai spien tak ah dai klam kap tu le si im knong khat ko ni la bai kat ban thoy ka bi luk ba kon tok thai chung ni kon tok ru si prasan ba ru si we sin tok klang ba ten dai tua រាប់មើលអ្នកវិបោកឬទីតាំងជួយជឿរបស់កងទ័ពក្រែនប៉ុន្តែសេចក្តីរាយការណ៍បានដឹងថាទ័ពរបស់ក្រែនដែលបានកម្រិលធំធ្លាក់ក្បែរនឹងទីតាំងនៃរោងចក្រផលិតធម្មផលលើកលែងរបស់រុស្ស៊ីនៅក្នុងខេត្តកូនូវគឺរោងចក្រនោះមានស្ថិតនៅចម្ងាយប្រមាណជា40គីឡូម៉ែត្រពីទន្លេស៊ីអ៊ីនដែលស្ពានរបស់ទន្លេនេះត្រូវបានកងទ័ពក្រែនវាយបំបាក់អស់ហើយទោះរុស្ស៊ីចោទថាអ៊ុយក្រែនកំពុងតែមានផែនការដើម្បីវាយកំទេចរោងចក្រធម្មផលលើកលែងអ្នកនៅក្នុងខេត្តកុកនេះប្រយោជន៍ដើម្បីឲ្យមានការផ្ទុះអំពើវិចិត្រកម្មនិងសម្ដីកម្មធនធានចេញពីរោងចក្រនេះប្រសិនបើរេអត្តរបស់វាត្រូវបានផ្ទុះហើយវិជ្ជាការផ្សាយពីវិសុខសកម្មគឺនឹងកាត់មានហើយប៉ះពាល់ដល់ប្រជាជនខកដល់ទៅរាប់លានអ្នកទៀតផងទៅក្រែននៅតែបញ្ជាក់ថាគ្រូគេគ្មានផែនការដើម្បីកំទេចរោងចក្ររបស់រុស្ស៊ីនោះទេគឺគ្មានកំណត់ដើម្បីផ្សេងផ្សាលឬក៏សំសាប់អ្វីនោះទេប្រធានាធិបតីអ៊ុក្រែនលោកឌីវីសរ៉ាន់ស្គីបានថែមថារោងចក្រធម្មផលលីក្លេអនុក្នុងទឹកដីរបស់អ៊ុក្រែនជារោងចក្ររបស់អ៊ុក្រែននៅតំបន់សាប៉ូរីស៊ីយ៉ាក៏រងការកម្រិតកំហែងនិងការវាយប្រហារផងដែរទីសំណាក់កងទ័ពរុស្ស៊ីនៅពេលដែលកងទ័ពរុស្ស៊ីបានវាយកាត់កាប់ក្នុងតំបន់នៅរោងចក្របុយរបស់អ៊ុក្រែនដែលធំផុតនៅសាប៉ូរីស៊ីយ៉ាអ៊ុក្រែនក៏តែងតែប្រាប់ទៅអ្នកជំនាញផ្នែកអង្គការសហប្រជាជាតិឲ្យមកពិនិត្យមើលស្ថានភាពដែលងាយផុយស្រួយពីការវាយប្រហាររបស់កងទ័ពរុស្ស៊ីទៅលើទីតាំងនៃរោងចក្រធម្មផលលើក្លេអ៊ែររបស់អ៊ុយក្រែនអ៊ុយក្រែនមានរោងចក្រធម្មផលលើក្លេអ៊ែរដល់ទៅចំនួន4រោងចក្រប៉ុន្តែធម្មផលលើក្លេអ៊ែរដល់ធំបំផុតបើធៀបនឹងប្រទេសនៅអឺរ៉ុបនោះគឺមានតែរោងចក្រលើក្លេអ៊ែររបស់អ៊ុយក្រែននៅក្នុងតំបន់សាប៉ូរីស៊ីយ៉ាមួយតែប៉ុណ្ណោះបច្ចុប្បន្ននេះតំបន់សាប៉ូរីស៊ីយ៉ាជាពិសេសគឺតំបន់នៃរោងចក្ររបស់អ៊ុយក្រែននោះមានស្ថិតនៅក្នុងដៃរបស់កងទ័ពរុស្ស៊ីអង្គការភ្នាក់ងារធម្មផលអាតូមិកអន្តរជាតិនៃអង្គការសហប្រជាជាតិតែងតែឲ្យភាគីរុស្ស៊ីនិងអ៊ុយក្រែនគោរពអធិបតេយ្យភាពរបស់រោងចក្រនេះដោយប្រញាប់ថាប្រសិនបើរោងចក្ររបស់ពួកគេរងការវាយប្រហារដោយគ្រាប់កំភ្លើងរបស់រុស្ស៊ីក្តីរបស់អ៊ុយក្រែនក្តីគឺមានជាការពុះកោឲ្យមានវិសុទ្ធកម្មផ្ទុះពេញតំបន់នោះឲ្យចំចាំគឺប្រជាជនស៊ីវិលរាប់ម៉ឺនសែនអ្នកនិងរងឈឺចាប់ឲ្យប៉ះពាល់សុខភាពរបស់ពួកគេយ៉ាងធ្ងន់ធ្ងរបំផុតប្រសិនបើរោងចក្រទាំងរោងចក្រធម្មផលលើក្លែរបស់អ៊ុយក្រែននៅក្នុងខេត្តសាប៉ូរីស៊ីយ៉ាហើយប្រសិនបើរោងការវាយប្រហារដោយកងកម្លាំងរបស់កងទ័ពរុស្ស៊ីចំណែកឯរោងចក្រធម្មផលលើក្លែដល់ធម្មផលនៅក្នុងខេត្តគូកទឹករៃរងរុស្ស៊ីនេះលោកប្រធានាធិបតីអ៊ុយក្រែនប្រមានថាថាកំទាញឲ្យអ៊ុយក្រែនប្រព្រឹត្តមជ្ឈបាយខនសាវងផតដើម្បីការពារផលប្រយោជន៍របស់ខ្លួនលោកចំណែកឯសហរដ្ឋអាមេរិកនិងពួកអឺរ៉ុបតែងតែទីមទីទៅភេកីច្បាប់នេះទាំងពីរកំឲ្យប៉ះពាល់រោងចក្រធម្មផលឲ្យសោះទាំងរោងចក្រធម្មផលនៅក្នុងទឹកដីអ៊ុយក្រែនឬក៏នៅក្នុងប្រទេសរុស្ស៊ីក៏ដោយនោះសហរដ្ឋអាមេរិកនិងពួកប្រជាប្រទេសបានហៅការគម្រាមកំហែងដល់មួយដើម្បីធ្វើឲ្យផ្ទុះការសាយភាយនៃក្លេអ៊ែរចេញពីរោងចក្រធម្មផលលើក្លេអ៊ែរនោះវិជ្ជាការបង្កវិនិច្ឆ័យកម្មធនធានបំផុតតែសហរដ្ឋអាមេរិកធ្វើការប្រមានដូចនេះគឺជាការផ្ដាំប្រមាន
នទៅលើទីក្រុងមូស្គូទេតែទីក្រុងមូស្គូឥឡូវនេះកំពុងតែធ្វើការវាយប្រហារចូលទៅផ្នែកមួយនៅក្នុងខេត្តសាបូរីស៊ីយ៉ាដែលនៅទីនោះគឺមានថាមពលនុយក្លេអ៊ែររបស់អ៊ុក្រែនហើយជារោងចក្រថាមពលនុយក្លេអ៊ែរដ៏ធំបំផុតនៃអឺរ៉ុបខាងកើត